ขย่มจ้องดึงអូបងនឹងចាំស្រីណាសិនហ្នឹងបងមិនធ្វើអីហ្នឹងអូបងពងមើលរបាំបុប្ផាលោកីហ្នឹងបងអ្នករស់របាំហ្នឹងមើលទៅស្អាតទន់ភ្លន់ណាស់នេះហើយខ្ញុំចាប់អារម្មណ៍យ៉ាងការក្បាច់រាំមកបងតើក្បាច់រាំការធ្វើដៃបែបហ្នឹងមានតំណាងអីអត់ឬគ្រាន់តែការរាំធម្មតាទេអូបើតាមបងអានសិភៅរបស់អង្គការស៊ីប៉ាគឺសិភៅខ្ញុំចង់ដឹងពីរបាំខ្មែរគេនិយាយថាក្បាច់រាំគឺមានអត្ថន័យហើយនឹងតំណាងផ្សេងផ្សេងគ្នាដំណាងមិនខ្លាបងបងយកសភៅមកតើឥឡូវអញគួយចាំបងប្រាប់ចាអូននេះនេះមួយនេះគេថាក្បាច់លៀឬក៏ក្បាច់ស្លឹកដែលអ្នករាំធ្វើម្រាមដៃឲ្យកោងទៅខាងក្រោយហើយប្រសិនបើគេដាក់បាតដៃទាំងពីរគុំចូលគ្នាក្បាច់មួយនេះតំណាងឲ្យការសំពះចាបងពីឯមួយនេះវិញគេថាក្បាច់ចង្អល់គឺកាយវិការនេះគឺវាតំណាងឲ្យកូនពលរុក្ខជាតិតែញឹកញាប់ក្បាច់នេះគឺប្រើសម្រាប់ចង្អុលអ្វីមួយហើយប្រសិនបើយើងយកកាយវិការនេះយើងមកដាក់នៅក្បែរមាត់មានន័យថានិយាយរីឯមួយនេះវិញគេហៅថាក្បាច់កាន់ដែលក្បាច់នេះតម្រូវឲ្យអ្នករំក្តាប់ដៃឬក៏កាន់កាមួយតោងឬកាន់អាវុធសម្រាប់ប្រយុទ្ធអីចឹងទៅរីឯមួយនេះវិញគេហៅថាក្បាច់ជីបឬក៏ក្បាច់ត្រួយដែលក្បាច់នេះវាតំណាងឲ្យផ្កាក្រពុំដែលចាប់ដើមរីកហើយប្រសិនបើក្បាច់ដដែលនេះហាយើងយកវាមកដាក់ចិត្តមាត់តំណាងឲ្យសេចក្តីញញឹមរីឯមួយនេះវិញគេហៅថាក្បាច់ផ្កាដែលក្បាច់នេះតំណាងឲ្យផ្ការីកមួយតោងរីឯមួយនេះវិញគេហៅថាក្បាច់ខួងឬក៏ក្បាច់ផ្លែគឺវាតំណាងឲ្យផ្លែឈើបងក្បាច់ខួងឬក៏ក្បាច់ផ្លែហ្នឹងខ្ញុំលើកចិត្តធ្លាប់ឃើញណាអូនឯងនិយាយរឿងទេធីតាមេខលាហ្នឹងមែនអូហ្នឹងហើយបងហ្នឹងហើយអូគឺទេធីតាមេខលាប្រើក្បាច់នេះគឺដើម្បីកាន់កែវមណីរបស់ព្រះនាងនៅក្នុងដៃក្រៅពីក្បាច់នេះគឺមានក្បាច់ដៃផ្សេងផ្សេងទៀតដែលវាមានអត្ថន័យហើយនឹងតំណាងផ្សេងផ្សេងគ្នាទៅតាមសកម្មភាពហើយនឹងអារម្មណ៍ក៏ដូចជាតំណាងឲ្យផ្លែឈើនិងផ្កាជាដើមនេះទៅខ្ញុំយល់ច្រើនណាស់បងហើយទៅជួបមួយទៅទៅបានចំណេះដឹងថ្មីរហូតបន្ទាប់ពីមើលរបាំអំបញ្ញមិញហើយបងបានរៀបរាប់បន្ថែមមកមានអារម្មណ៍ថាកាត់ទៅចាប់អារម្មណ៍ជាមួយរបាំខ្មែរទៀតបងអូនឯងចាប់អារម្មណ៍លើរបាំបុរាណខ្មែរនឹងមែនឥឡូវបងឯងខ្ចីទេណត់ញ៉ឹងខ្ញុំខ្ចីមួយអាទិត្យសិនណាអូខេបងឲ្យដល់មកញ៉ាំបាយឲ្យចឹងខ្ញុំទៅមុនណាអូខេបាយបាយប្រសិនបើលោកអ្នកចាប់អារម្មណ៍ទៅភៅនេះអាចរកបាននៅទីស្នាក់ការអង្គការស៊ីប៉ានិងបណ្ណាគារនានា